បាទលោកនាងជាទីមេត្រីនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតប្រកាសបើកផ្លូវឲ្យជ្រើសរើសពលទាហានថ្មីជាង 1,000 នាក់ចំពេលឪពុកលោកប៉ះសម្ដីជាមួយវៀតណាមបំផុសគំនិតជាតិនិយមជុំវិញគម្រោងព្រែកជីកហ្វូណនដេជោក្រោមមន្ទិលសង្ស័យ2អ្នកតាមដានសេចក្តីសម្រេចចុះថ្ងៃទី30ខែមេសាឆ្នាំ2024លោកហ៊ុនម៉ាណែតអនុញ្ញាតឲ្យក្រសួងការពារជាតិជ្រើសរើសពលទាហានថ្មីចំនួន 1,741 នាក់លោកហ៊ុនម៉ាណែតបញ្ជាក់ថាជំរើសនេះដើម្បីបំពេញក្របខ័ណ្ឌឲ្យកងឯកភាពចំនួន4ដែលកងរាជអាវុធហត្ថលើផ្ទៃប្រទេសឈរនៅលំដាប់អធិភាពបើតាមសេចក្តីសម្រេចស្ដីពីការជ្រើសរើសពលទាហានថ្មីរបស់រដ្ឋាភិបាលនោះបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសអនុញ្ញាតឲ្យជ្រើសរើសពលទាហានថ្មីចំនួន 1,000 នាក់បញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការដ្ឋាន300នាក់បញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការដ្ឋាន241នាក់និងកងពលតូចលេខ70កងទ័ពជើងគោកចំនួន200នាក់កាលពីសប្តាហ៍មុនអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានប្រតិកម្មចំទៅនឹងភៀកគីវៀតណាមជុំវិញគម្រោងព្រែកជីកហ្វូណននេះដោយថាមិនត្រូវដុតផ្ទះកម្ពុជាដើម្បីចំអិនពងមាន់អ្នកនោះទេបន្ទោពីក្រោយប្រតិកម្មនេះប្រធាននាយរាជបណ្ឌិតសភាកម្ពុជារបស់រដ្ឋាភិបាលលោកបណ្ឌិតសុកទូចបានប្រមានពីវិធានបណ្ដេញជនអន្តោប្រវេសន៍វៀតណាមបើមេដឹកនាំវៀតណាមនៅតែផ្លុំផ្សែងដាក់កម្ពុជាយ៉ាងណាតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានហាក់មិនទាន់មានជំនឿលើសារអំពាវនាវឬបំផុសឲ្យមានចរន្តជាតិនិយមរបស់មេដឹកនាំដែលកាន់អំណាចយូរឆ្នាំតាមរយៈការប្រើប្រព័ន្ធតុលាការរូបនេះនៅឡើយទេលោកអ៊ុំសំអានធ្លាប់និយាយថាលោកហ៊ុនសែនមិនហ៊ានជាមួយវៀតណាមទេដោយសារតែគាត់ជំពាក់គុណវៀតណាមច្រើនពិសេសការជ្រោមជ្រែងឲ្យគាត់ឡើងកាន់អំណាចចាប់ពីទសវត្សរ៍ឆ្នាំ80មកតែយ៉ាងណាលោកថាដើម្បីបញ្ជាក់ពីគំនិតជាតិនិយមលោកទៀមទាឲ្យលោកហ៊ុនសែនប្រកាសលុបចោលសន្ធិសញ្ញាព្រំដែនគោកបំពេញបន្ថែមឆ្នាំ2005បើតាមលោកអ៊ុំសំអានសន្ធិសញ្ញានេះធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីមួយផ្នែកទៀតទៅវៀតណាមដោយចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់ធ្វើឡើងនៅសម័យវៀតណាមគ្រប់គ្រងកម្ពុជាមួយវិញទៀតលោកក៏ជំរុញឲ្យមេដឹកនាំរូបនេះងាកទៅពង្រឹងផ្ទៃក្នុងជាតិតាមរយៈការផ្សះផ្សាជាតិនិងស្ដារប្រជាធិបតេយ្យឡើងវិញលោកអ៊ុំសំអានគូសបញ្ជាក់ថាបើមេដឹកនាំគ្រួសារហ៊ុនមិនបង្ហាញសញ្ញាទាំងនេះទេសារបំផុសគំនិតជាតិនិយមជុំវិញគម្រោងព្រែកជីកហ្វូណននេះជាសារបែបប្រជាភិថុតគ្រាន់តែជាល្បិចបន្លំភ្នែកប្រជាពលរដ្ឋដើម្បីក្តោបអំណាចបែបផ្ដាច់ការជ្រោកក្រោមស្លាកជាតិនិយមតែប៉ុណ្ណោះ